ាមេរិកបញ្ជាឲ្យបុគ្គលិកស្ថានទូតមួយចំនួនចេញពីប្រទេសមីយ៉ាន់ម៉ាសហរដ្ឋអាមេរិកកាលពីថ្ងៃពុធកន្លងទៅនេះបានបញ្ជាឲ្យបុគ្គលិកស្ថានទូតមួយចំនួនចាកចេញពីប្រទេសមីយ៉ាន់ម៉ាខណៈដែលស្ថានភាពនៅក្នុងប្រទេសនេះកាន់តែមានស្ថានភាពធ្ងន់ធ្ងរប្រពន្ធព័ត៌មានបរទេសបានអះអាងថាអាញាធិបតេយ្យអាមេរិកបានចេញបទបញ្ជាឲ្យស្ថានទូតរបស់ខ្លួននៅក្នុងប្រទេសនេះចាកចេញដោយរក្សាទុកតែបុគ្គលិកដែលចាំបាច់បំផុតប៉ុណ្ណោះខណៈដែលស្ថានភាពកាន់តែក្តៅទៅអំពើហិង្សានៅក្នុងប្រទេសនេះដែលកើតមានក្រោយរដ្ឋប្រហារយោធាកាលពីថ្ងៃទី1ខែកុម្ភៈបានសម្លាប់មនុស្សយ៉ាងហោចណាស់521នាក់ដោយកាលពីថ្ងៃសៅរ៍តែមួយថ្ងៃគឺមានមនុស្សរហូតដល់ទៅ141នាក់បានស្លាប់កាលពីថ្ងៃពុធកន្លងទៅនេះប្រជាពលរដ្ឋមីយ៉ាន់ម៉ារាប់ពាន់នាក់បានធ្វើបាតុកម្មដោយបាត់ដៃទទេទល់នឹងកម្លាំងអាវុធរបស់យោធាមីយ៉ាន់ម៉ាហើយអ្នកស្លាប់និងរបួសមិនត្រូវបានគេដឹងនោះទេកាលពីថ្ងៃពុធលោកស្រីអងសានស៊ូជីបានបង្ហាញវត្តមានតាមវីដេអូដោយសន្ទនាជាមួយនឹងមេធាវីរបស់លោកស្រីដែលនេះគឺជាវត្តមានដំបូងក្រោយពេលដែលលោកស្រីត្រូវបានចាប់ខ្លួនដោយមេដឹកនាំយោធានៅក្នុងប្រទេសនេះតាមរូបភាពនោះគេបានពណ៌នាថាលោកស្រីនៅតែមានស្ថានភាពសុខភាពល្អប្រសើរនៅឡើយទេនៅក្នុងអំឡុងពេលដែលលោកស្រីត្រូវជាប់ឃុំឃាំងនៅក្នុងគេហដ្ឋានជាថ្មីម្ដងទៀតនៅក្នុងអាយុ75ឆ្នាំ